បាទ Hello ជំរាបសួរក៏ដូចសួស្តីពុកម៉ែបងប្អូនទាំងគ្នាថ្ងៃនេះដែរអារម្មណ៍អារម្មណ៍ពុកម៉ែបងប្អូនមកមើលទស្សនវិជ្ជាព្រៃភ្នំក្នុងខេត្តមណ្ឌលគិរីទៅហើយគឺនៅមណ្ឌលគិរីអាតិចបងប្អូនថាថតតិចកន្លែងដដែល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 ដោយសារអីថតកន្លែងដដែលមិនបងប្អូនអើយបាទខ្ញុំនៅមណ្ឌលគិរីខ្ញុំមានអីថតមានតែទស្សនវិជ្ជាព្រៃភ្នំហ្នឹងឯងថតឲ្យពុកម៉ែបងប្អូនមើលនេះផ្កានេះផ្កានេះស្អាតហ្នឹងបងប្អូនស្គាល់ផ្កានេះអត់អ្នកខ្ញុំអត់ស្គាល់ទេស្អាតណាផ្កានេះនេះមានពីរពណ៌ទេស្អាតទៀតផ្កាហ្នឹង ស្អាតណាស់ណែហើយខ្ញុំថតពេលថ្ងៃអានោះដើមស្រល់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 អឺនៅនេះមានចការស្រល់ទេបងប្អូនដើមស្រល់ចការស្រល់អញ្ចឹងប៉ុន្តែខ្ញុំអត់ទាន់បានថតចការស្រល់ហ្នឹងទេអត់មានពេលតនៃអានេះថតអឺទស្សនភាពចិត្តចិត្តទេណាបងប្អូនមើលនេះដើមស្រល់ចការស្រល់ស្អាតស្អាតដើមស្អាតហើយនេះដាក់តាមមុខផ្ទះអីស្អាតនៅមណ្ឌលគិរីមានដើមស្រល់មិនមែនថាមណ្ឌលគិរីទេនៅ ដូចជានៅណាគិរីរំនេះនៅគិរីរំគ្មាននៅហើយទេសភាពតិចថាអូនៅណា1005នៅអីណាអីតែពិតអានេះនៅមណ្ឌលគិរីណាគេស្អាតស្មៅពុះពុះហើយស្មៅស្មៅពុះពុះណានៃណាចូលទៅគោឆ្លូតអីបានស្មៅពុះពុះល្អល្អគាត់ថានៅនេះដូចជាអត់សូវមានគោដូចជាគេអត់សូវចិញ្ចឹមពេលអញ្ចឹងទៅស្មៅសច្រើនហើយណាមួយស្មៅនេះក៏គោដូចជាអត់ ស៊ីដែរកុំកាន់កាន់ឲ្យនិយាយរឿងស៊ីស៊ីទៅសារសត្វកោទេបើមើលយើងយើងនិយាយញ៉ាំនិយាយហូបអញ្ចឹងទៅណាតែមើលទេសភាពស្អាតពីលើភ្នំបើមានដ្រូនបរហោះទៀតមិនដឹងអែមយ៉ាងណាទេទេសភាពស្អាតមែនទេទេសភាពខ្ញុំថាស្អាតស្អាតទេសភាពស្អាតញាក់សាហាវមែនទេបាទឥឡូវខ្ញុំមកដល់នឹងចការគេគឺចការដើមស្រល់មិនដើមស្រល់ទេអានេះដីគេដាំនៅសល់តិចតិចដែរទេគឺស្អាតណាទេសភាពឲ្យតិចជាលហឹមហ្មងតិចបងប្អូនអើយតិចមែនទេមកតែឯងណាម៉ូតូជិះម៉ូតូមកមកថតឯងទៅនេះពីការងារក៏ដើរថតនេះដើមស្រល់នេះបងប្អូនអូធំធំណាស់ដើមស្រល់ដើមវានេះធំហ៎ដើមមកខ្ញុំបាយកាមេរ៉ាខាងក្រោយឲ្យបងប្អូនមើលដើមស្រល់ហ្នឹងចាំមើលនេះបងប្អូននេះអឺដើមស្រល់ធំធំហ៎ហើយដូចខ្ញុំនិយាយខ្ញុំមើលខ្ញុំតនេះខ្ញុំទៅថតដើមស្រល់ជាការស្រល់ហ្នឹងមើលបើកន្លែងជាការស្រល់ហ្នឹងមកស្អាតហើយដើមវាជាយូរឆ្នាំដែរនេះមើលប្រេះដល់ហើយអស់ហើយដើមធំល្អមើលមេឃខាងលើស្អាតមែនទេបើមានទៅដល់ជាការស្រល់ហ្នឹងគឺស្អាតតែបងប្អូនមើលនេះដើមវាជាការវាស្អាតណាស់នឹងព្រៃភ្នំជាភ្នែកមែនតើមកអង្គុយលេងអង្គុយបោះតង់អង្គុយហូបអីហូបអីត្រូវណាម៉ោងបាយឬក៏បងប្អូនមកពីដើរលេងដល់អីចូលហូបកន្លែងនេះមកណាគៀកខ្នល់ជាតិខ្នល់ជាតិនៅទីនេះចូលមកដូចជា500ម៉ែត្រគឺស្អាតទេសភាពតិចយើងអាចបោះតង់បោះអីបានស្ងាត់ល្អនៅនេះមានអ៊ីនធឺណិតទាំង camper ទាំង smart ហើយបើបងប្អូនចង់ដេក resort អីគឺ resort គេមានច្រើននៅនេះនេះ resort នៅមុខនេះនៅកន្លែងនេះដែរ resort នៅចិត្តខ្ញុំដែរណាស្អាតណាស់ទេសភាពមើលកណ្ដាលក៏ស្អាតដែរនៅតិចភ្នែកមកបងប្អូនតិចតិចមែនតើទេសភាពស្អាតមែនតើខែហ្នឹងតិចខ្មែរហ្នឹងស្មៅល្អតែដល់ដូចជាខែ11ហ្នឹងចាប់ផ្ដើមស្មៅវារៀងនេះវិញហើយដាច់វិញទៀតហើយគឺស្មៅវាឡើងក្រហមមើលទៅនេះងាប់ប្រើទៅហើយស្មៅស្មៅងាប់ប្រើប្រើបងប្អូនមើលឲ្យហើយងាប់ប្រើប្រើហើយគឺខែនេះគឺវាមិនភ្លៀងខ្លាំងផងផងហើយដីមណ្ឌលគិរីវាមិនសូវល្អទេបានតែស្មៅអញ្ចឹងដុះនិយាយថាអូដុះដុះដុះកយដុះស្មៅនេះដើមស្រល់ហើយទេសភាពនេះក៏ស្រឡះល្អទៀតនេះទេសភាពមើលពពកមើលអីអូយស្រឡះមែនតើហ្មងស្មៅល្អស្មៅនេះអឺនេះដើមស្រល់នេះត្រួយវានេះស្អាតទេស្អាតណាស់នេះស្អាតមែនតើហ្មងនេះថាស្អាតគឺខ្ញុំអត់ជឿទេបងប្អូនឃើញអត់ស្អាតណាស់ស្អាតណាស់ជួយខ្ញុំកាច់មកកាត់វាមកនេះយកទៅជូនស្អីស្អាតស្អីអីចឹងទៅណានេះនិយាយលេងនេះស្អាតអត់អូស្អាតស្អាតមែនតើហ្មងនេះដើមវានេះចុងត្រួយវានេះហើយទេសភាពមានតែប៉ុណ្្នឹងឯងនៅមណ្ឌលគិរីគឺមានតែវាស្មៅមានតែអីហ្នឹងហើយវាមានទឹកធ្លាក់ទឹកអីច្រើនតែខ្ញុំទៅអត់តាន់ដល់ទេខ្ញុំមើលទៅតែឯងឲ្យហ៊ានទៅដោយសារវានៅឆ្ងាយឆ្ងាយទៅអញ្ចឹងជីវិតផ្លូវចូល4 5គីឡូដែរពីថ្នល់វាអីចឹងទៅនេះស្អាតណាស់ទេសភាពនេះអញាក់មកនេះអានេះត្រួយស្រស់ខ្ញុំក្តិចមិញបេះមិញនេះគឺស្អាតមែនតើ អញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេបងប្អូនអរគ្នាកុំភ្លេចជួយ Subscribe Channel YouTube ខ្ញុំម្នាក់ផងដើម្បីបានវីដេអូថ្មីៗពីខ្ញុំក្នុងខេត្តមណ្ឌលគិរី។Bye bye អរគុណជួបគ្នាវីដេអូក្រោយទៀត។